ប្រិមត្តទូរទស្សនិកជនជាទីគ្រប់នឹងជាទីមេត្រីយើងងាកមកកាន់ការស្លាប់តកតងទៅនឹងការបោះឆ្នោតជ្រើសរើសមេភូមិនៅហ្វីលីពីនកើនឡើងបន្ថែម 6នាក់ ប៉ូលីសហ្វីលីពីននៅថ្ងៃអង្គារនេះបានបញ្ជាក់ថាមនុស្ស6នាក់ត្រូវបានសម្លាប់នៅក្នុងការបោះឆ្នោតកាលពីថ្ងៃច័ន្ទដើម្បីបោះឆ្នោតជ្រើសរើសមេភូមិដែលនាំឲ្យចំនួនអ្នកស្លាប់តកតងទៅនឹងការបោះឆ្នោតសរុបកើនដល់16នាក់ចាប់តាំងពីការចាប់ផ្ដើមការបោះឆ្នោតនៅក្នុងខែសីហាប៉ូលីសបាននិយាយថាការស្លាប់ទាំង6នាក់ខាងលើបានកើតឡើងកាលពីថ្ងៃច័ន្ទនៅក្នុងតំបន់ស្វាយ័តបាងសាមូរ៉ូនៅក្នុងភូមិមូស្លីមមីន ពូស្លីមមីនដាភៀកខាងត្បូងប្រទេសហ្វីលីពីនជនរងគ្រោះរួមមានបេក្ខជនសាច់ញាតិនិងអ្នកគាំទ្រអ្នកនាំពាក្យគណៈកម្មាធិការរៀបចំការបោះឆ្នោតបាននិយាយថាគណៈកម្មាធិការបោះឆ្នោតក៏បានប្រាប់បន្ថែមចំនួនអ្នករងគ្រោះចំនួន19នាក់ដែលបានបញ្ជាក់ការពីថ្ងៃទី28ខែសីហាដល់ថ្ងៃទី30ខែតុលាជាថ្ងៃបោះឆ្នោត